kok tau menyang akiang bihau lalu ta mau nang pelit cantai alau tak dol nang tai no men ni nak tau tai kacau tai kelau tau ot ban chan pen ayah thma ot chan mak khai ko ot tai ai say ni ke sau ke ak lục ta ma ui a chau ai lục ta mun chan bai nau ha chut chan bai nau a bau sot ta sal lai oi a thma chan mak da cha bat te នៅយូយូរកិតតពោះឯងទៅសល់5អាត្មាសល់10មិនអាចឆានថ្ងៃឲ្យបោសុតបានទេចាំដល់ស្អែកចាំឆានដប់មុនអើយលោកតាជរាណាស់ហើយអើកណាទិញទៀនធូបទុកហើយហើយណាឲ្យអុចតែធូបបានណាអាគាំងកំអុចទៀនអើវ៉ៃអើអុចតែធូបទៅធូបទៅឆេះអើខ្លាចឆេះតូបឆេះកត់អាត្មាតែនៅណាបើអុចធូបទៅវាចំងចមើកណាលោកតាអើអាគាំងណាបាត់អាក្រិនទៅណាអាកាណាអានឹងគួយលោកតាចាប់មកអាមួយនឹងបបាក់ណាឯងញុំវោហាក់បាត់បាល់តាអាក្រិនអើយអើយបាយម៉ោតមួយហ្មងមិនមកអាដោះមកកណាត់ទឹតនោះណាឃើញតែមកកណាត់ហ្នឹងហៅតែមួយថាមកកណាត់ខាងអត្រាកុលដ្ឋានគេចុំមកធ្វើមជីណែអើចម្រឿនមនុស្សអអគេសួរតែតែផ្ទះយើងហ្នឹងអាស្រមលោកតាមានគ្នាម៉ាណែក៏យាយថាយើងអាស្រមលោកតាហ្មងឃើញខ្ញុំប្រាប់តាមមានគ្នា2អ្នកកលាស់អា1 2កលាស់អូបាទអ្នកអត្រាតកុលដ្ឋាននឹងរកកត់បង្កើទៀតណាព្រោះវាកលាស់ចឹងនឹងដាក់មិនតាយើងគិតរឿងពីទៀននឹងទៅកលាញ់ទៀនណាទៀតទៅតារឿងមិនអាកាងើយើងនៅព្រៃហើយមកព្រៀងខំពេងអីទេនៅយើងស៊ីសងលើចិត្តយើងកាន់អបោសុទ្ធអសលនិយាយពាក្យណាឲ្យស្រេចចាក់កុំនិយាយបំផ្លើសកុំនិយាយបំភ្លៃអ្នកណានិយាយពាក្យមិនពិតយ៉ាត់ចុះនរោអញប្រាប់ទៅឲ្យទៅអាកាងឲ្យជឿតាមអាត្មាទៅអ្នកកាន់សិលគេនិយាយសច្ចៈណាស់តាគេខ្ញុំដាក់ឈ្មោះអាគៀងដល់ពេលអាមូលធំជាងគេដាក់ឈ្មោះអកុយបាទអូអូអូមកអូមកតាមុនអេហេថ្ងៃមុនហេណាស់ហើយខំទៅលោលោលោក្រែងក្រិចជើងផងហ៎អូអីកើតតោះអូអឺដូចជាមហាបលាផៃថ្វាយបង្គំលោកតាអើយអាស្អិតមែនហើយអាចៅហេនេះលោកតាអើមើលលោកតាចៅដូចគ្នាហេតុអីអាមួយនេះធាត់មិនចោះអើរស់នៅណាមិនស្គមលោកតាអីអានឹងវាហើមរស់នៅជាមួយតាយូរហើយតាំងពីចៅទាំងពីរមកទាត់មកនៅផងកុំចំណែនអីនឹងវាណាអើអ្នកកុយលោកតាអ្ហាតុងទីនណាដល់ហើយណាតុងទីនដល់អីមេរត់បាត់ហើយអាពីរក្បាលនោះឯងលេងដាច់ប្រុសបាត់ព្រោះចឹងណាបើលេងតែ3ឯងថាចាំកើបគេកើបលេងតែ3អ្នកមិនលេងណាមកបបួលតានេះពីរក្បាលដែរឥឡូវទៅហូមមេណាឯលោកតាលេងຕ້ອງទីណែអើអាពងអត់ផងវាបោកតាទៀតនោះអើពងកាកូនខាតផងមកបោកឯងទៀតណែណែតាហាមណាចៅចៅឯងតែពីរអ្នកតាហាមដាច់ខាតរស់នៅជាមួយនឹងតាក្រោមការបង្ហាត់បង្ហាញរបស់ចៅណែឥឡូវតាហាមណាសាលាខាងមុខសាលាខាងចំហៀងឆ្វេងស្ដាំអីអាចនាំដល់លេងបានហើយសាលាខាងក្រោយហាមផ្ដាច់មិនអោយទៅទេកាលណាចៅណាប្រព្រឹត្តទៅសាលាខាងក្រោយនឹងវិនិច្ឆ័យតានឹងហាមឲ្យស្ដាច់ខាត់កុំនាំទៅណាអាមិនបានទេកុំនាំទៅសាលានឹងមិនបានទេអាត្មាទៅជាក្រមហើយណាមុនលោកតាមុនលោកតាអើអាគៀងបាទលោកតាមកពួនអញសុំមកពួនជីម៉ូតូឌុប
chi tây na môn tây na bà chết ta nó chạy anh chi bột bao nó bột bao hoa cháu ơi plek ạ thma nó khăn ông prey chạy ai lục ta chi bột bao lô phăng tới tây nó bắt tới mày tới châu na châu lục tam được con đâu nè coi lưu sâu thân lục ta bắt ai tới khăn khôi mày tới nâng ai không tới bà ôn không tới hả tớ mình bán tế khăn khôi nâng chạy ca minh miền minh này là tiết có đỏ minh si mạc có đỏ vô một túc riêng chom túc nông khleng hai hai lời ta ê riêng nè ờ ta ta hồ cái này xâm ra đó mẹ ta mẹ ngọt nha ai chơi mẹ đi mà nè chơi ta xâm ra ấy nè nè kì thế nào ở chứ à xong khẳng khởi ta miên ở vầy phát bà hãy chi lục ta lạc cơ bí à cầm băng ở vầy hời bán chi lục ta mà nói tư à xong khẳng khởi đây hả đây chọn tờ nà miên tờ nà thả tờ đi lên nè đây chứ đây chứ ừ ừ đây nữa à lui tới bắt chạm cá ông tàu kia ngay đây nhìn sấy nó bờ mà ao tàu đằng ôn lạnh cái lê nhé lạnh cái lê anh đại chàng dưới này hà bình ca là mà ngay mẹ có rập sân cái dưới này đấy chị này đi đấy ôn là bực bài say xồm ông bò kéo xây là ô niềng bỏ này à dục bóng thơ bà đây à xây ai chơ chìa cu thôi chân ao chắp mà Thôi tầm hả? Ê, anh chạy ra mẹ hả? Thôi ông anh à, xin ai hàng à Anh chạy biết cho đồ này hê nhỉ? Anh chạy anh ta hả? Ông à, bọn thì Thôi chạy ra chạy Ôn, đánh biết đâu Ông xô má, ông bò Bà bà ơi Ủa anh chạy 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 cô là Công xa lạnh bị ấy nhỉ niên Chạy Anh ấy bị chua chưa kia nâu rì Ơi Ấu bư luôn chết bọn ơi Chắc mạch Bà ôn mình prom sẽ lành bọn Chắc mạch Bọn bật cất chi ọt hơi ọt hơi xong múc Sao bọn xong xua ôn mà mặt Xong cô anh với mọi xin cô anh ấy Ôi anh đi Anh có nào đau cho anh tiếng anh mỗi ngày Anh chạy anh đọc hiểu lắm rồi kìa
អូនបងសុំថើបអូនមួយបានអត់ហ៎បើមួយបានពីរចុះប្រុសអើយប្រុសប្រុសមិនមើលប្រាមើលហើយអាមួយស្វិតអាមួយស្គមអាមួយគេចង់បានមិនមើលមានអាមួយក៏មើលដែរមួយទូចអាមួយទៀតអាមួយធំកញ្ចប់ធៀតអានេះខ្មោចសុតគុណមកតែមកយាតដូចជាសត្វស្វាស្វាបងស្វាឈ្មោះស្វាអូនស្វាញីវ៉ាញីអាសៀលម៉ោង2អាឈ្មោះនាំមញីឡើងលើចុងត្រឡប់ឡើងចុងត្រឡប់ចាប់កតុយជាប់បាញ់ប្រទូបាញ់ប្រលូតហើយចាស្វាឯងមាន memory ហើយឯងបាញ់ប្រលូតចាំ memory វាមានមេរោគល្មមហែងហើយចាយើងមិនថយទេបងសុំថើបមួយអូយបងតាត់អញដែរនេះជុកអញវិញអាចូលដែរឯងឯងក៏ដៃដល់ម្ល៉េះដៃដល់អានឹងវាដៃដល់បងឯងហ្នឹងចិត្តអញអត់ដល់ទេអើយអញដៃដល់ហើយឯងយកជើងទៀតក៏មិនដល់មកមកឯងអូនអូនស្អីអូយមើលអូនអីអូនសំឡាញ់មិនអូនអីទេអូនសំឡាញ់អូនអើយអូនថ្ងៃផ្ទះដល់ហើយមកអូនអូនស្អីបងទៅហើយតែតែអញអត់រត់ទៅណាមកណាគេបានរត់ខ្ញុំអត់រត់ខ្លួនជាប្រុសអត់ចេះមើលគេមើលឯងអូគិតតែសុំស្នេហាអីអត់ស្គៀមអត់ពីរួយណាស្គៀមហើយចេះសំឡេងសត្វអីនៅទីណាអរេអត់មានសត្វទេមនុស្សហ្មងសំឡេងអ្នកណាគេអើយកដុំឆាបស្អីខ្លាខ្មុំតកអីរឿងណៃខ្លាខ្មុំនោះជាស្រីខោទេបងឯងមកធ្វើអីអោមកចាស់ចំណាមឯងបងអើយនេះធ្វើអូនធ្វើមុខចឹងដូចមានកញ្ចប់ម៉េះណោអើអើស្អីជួយជៀងអញតិចមកអញហេស្នេហាខ្លួនឯងជៀងខ្លួនឯងគ្មានអណាមកអីស្លាញ់ខ្លួនឯងឲ្យគេខាត់បងណាជួយតិចមកអត់ទេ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 អញ្ញៃអញ្ញៃម៉េចឥឡូវលើកត្រប់ប្រៃឲ្យលុយឲ្យលុយសិនលុយទៅណែនស្អាតណាស់ពើមានបងហើយបើអូនស្អាតរំលឹងតាឲ្យរៀបបងគិតយ៉ាងម៉េចទៅណោខ្ញុំស្អាតខ្ញុំតែងូតទឹកហើយហ្នឹងហើយសាច់អើយសាច់សងអើយសាច់ដូចជាសំឡីបងដាក់មីក្រូដល់មាត់ទៅច្រៀងពីរោះម្ល៉េះអូនល្អគេលើស្រីអើយចូលចិត្តញាប់សាច់ញីអើយសាច់សងអើយបាយជាពីរឯងតែលេងតែសាច់សងអត់ដូចញីគេណរៃបងស្លាញ់អូនហើយអូនហើយកុំស្លាញ់អាកុយអីហើយជាមកងាប់ហើយបើអាយជាងចឹងហ่าអូអនុជាស្អីគេបងហើយបងឯងជាងខ្លះអត់ខ្លះអ្នកណាគេជាងទៅទៅទៅមិនទេអញមិនទេតែជាងឲ្យព្រោះតែចឹងអ្នកណាគេរៀងស្អាតដូចតម្រៃផើមហ៎លោកអូពើមានបងហើយចាទោះបីយ៉ាងណាក៏ដោយថ្លៃអើយថ
្លៃថ្លាមែអាណាងាប់អាតែថ្លើមវាថ្លៃហើយមិនដែលថ្លើមណាថោកទេសាច់ជ្រូកអានោះវាជាងឲ្យខ្ញុំហ្នឹងខ្ញុំចេះទេតែណាគេជ្រៀងការពិតគឺបងទេណាអូនចេះពីជាបងចេះអូនដូចប្រភេទទី3ហីការពិតជាបងចេះអើញអោអូនហើយចាគឺបងជាអ្នកច្រៀងណាអូនបងឯងច្រៀងព្រោះណាបងឯងច្រៀងណាអូនបងសាន់ម៉ៅអាបងឯងឈ្មោះអីបងចាណាបងហ៎បងឈ្មោះអាចម៉ោះធំបងឈ្មោះសាក់សោសៃកំហាគីពេករីស៊ីខ្នល់ធៀបភ្លើងណាអូនអូអានេះឈ្មោះអានេះចងាយតែស៊ីរាល់តែចុះអូនវិញឈ្មោះអីដែរទៅអូនចាំឯងឈ្មោះអូនអូនមិនចង់ប្រាប់ទេប្រាប់បងមកអូនឆៃមលូទទូមេជ្រែកភួយរំជួយក្រែអូរីឯចំណែកខ្ញុំវិញឈ្មោះថាសោយស័កស៊ីមនីចាក់មីច្វាក់ផែអូបើដូចចិត្តមានបងចាព្រាបបងមិននឹកស្មានថាអូនស្អាតម្លឹងម្លឹងទេណាអូនឯងបងឯងមកទីនេះធ្វើអីណែចេះទៅអូនបងគិតថាចេះបាសនាបងនិយាយទៅអូនក៏ប្រកែប្រកាន់ខឹងនៅបងអីណាអូនណាអត់មិនខឹងទេបងស្រឡាញ់អូនម៉ូនអូយប្លាក់អីហ្នឹងអើយណោះអូខេអើយអូខ្ញុំប្លាក់អីអូតាអើយអខេអូលោកតាមកហើយអូលោកតាខ្ញុំកណ្ដាសុខស្បាយគំលោកតាលោកតាឯងខូចណាអូសត្វអើយខ្ញុំទៅខូចណាប្រយ័ត្នមានគ្រោះថ្នាក់ការពុតមហូបនៅនឹងសោះអាកាងអាថ្មារមើលមើលដឹងអស់ហើយនេះអូលោកតាខ្ញុំកណ្ដាសុខស្បាយផ្លូវមកគុំលោកតាចៅទាំងពីរអ្នកនេះបានប្រព្រឹត្តខុសនៅម្ដាំរបស់តាហេតុអីទៅលោកតាតាក៏មិនថាអីដែរអ្នកទាំងពីរជាគូព្រេងមែនប៉ុន្តែតាផ្ដាំចៅមិនឲ្យមកចៅបានមកខុសម្ដាំមកចេះមកតាណាឥឡូវមិនអីទេចៅតាទៀតចំផ្សំគុំមកខ្ញុំនៅតាទេតាផ្សំចេះតែផ្សំឲ្យប៉ុន្តែថ្ងៃក្រោយទៅចៅត្រូវទទួលរងនៅឧបសគ្គបន្តិចបន្តួចហើយណាចៅណាអត់អីទេឧបសគ្គអ្វីក៏ឡើយក៏ខ្ញុំកណាទទួលដែរលោកតាបើចឹងមកលោកតាឲ្យមើលមកតែផ្ទឹមស្អីដែរយ៉ាកុយនេះមិនអត់មែនខ្ញុំមិនចុះហើយនៅអាណាយកមុខមើលជ្រូកផាក់លូវយ៉ាងហ្នឹងអើលោកជ្រូកគេមិនទិញផងមុខឯងនេះហ៎ហ៎ចឹងអើលោកតាឲ្យលឿនតិចមកលោកតាសាច់គេសដូចឆ្លៃសាច់ឯងដូចដីដាំកស៊ូអូជួយបានទេអើម៉ែមើលកពួនជើងឯងសជើងសាច់កុយឯងអើពោះមើលជ្រូកកោហើយអោអោកោចៅតាពីររកទទួលទានមានបានទៅឈ្នះអស់មានសត្រូវគ្រប់ទីសត្រូវប៉ងប៉ងយោជីឲ្យវារលីទាំងអស់កណាលោកតាខ្ញុំកាត់អាលាសិនហើយបញ្ញាទៅតបកយើងទៅលោកតាខ្ញុំសុំទៅជាមួយម្អូនណាអោអាកៀងឯងទៅក៏ទៅចោះប៉ុន្តាហាមណាណាសាក្រោយនោះមករកមានបានអាសាហែកឋិនមកឲ្យតាផងកណាសុំទៅខ្ញុំបានអីទិញក្ដារ2ម៉ែត្រឲ្យកមោបមួយមកបានហើយអីអត់ទេកណាសុំថ្វាយខ្ញុំលាតាទៅចោះអូយវានៅក្រនកែអត់សុខឥឡូវទៅបាត់ហើយអត់ធ្វើការឆ្ងាយជឹងយ៉ាងម៉េចដែរអូនកំឡុងណាអស់កំឡុងអត់ចង់សម្រាកនៅទីនេះសិនបងបងឯងរៀបរាប់ព្រៃព្រឹក្សាឲ្យប្រពន្ធខ្ញុំស្ដាប់តិចទៅបងកុយសម្រាកទៅណាបងបើកភ្នែកអស់ទៅបងកុយវាអើយវាវែងវែងរយមកណាមើលទឹកងែរលកងែយ៉ាប្រលាមេសាយអ្នកណាវាវែងឆ្ងាយមែនលោកកុយ
มื่อเมฆจากผู้ชายลูกอายดูชายมีใส่ยาบังเอ้ยบังเอ้ยสมรานนะยายสมรานทั้งอ้อมคนนี้แต่เราจะเมื่อกาก่อนเถอะมุยละคลันไม่ตับไม่ตับอีอีวิเจกราคังนะทะเดคังเนาะนะอีฉลาดพอเวียได้ท่านี่โอ้ยลูกไก่ลูกให้ไอ้ก็สะอาดมะลังมะลังตาอยากกันไหนได้ขยำเนี่ยตรอมไม่นึงบ้านเต้ยีจอนียงนี้เนี่ยนาคิงเจ๊ไม่ปั๊มมาปดได้ปดได้ไอ้ชิดกำลอสะอาดนี่มีส่วนอย่าโยมเฮ็ดแต่ตามขยมซั่นอ๋อเตะกลายเวได้ลุยได้เวียดเด็กลูกหายนะเวียดเจ้ามาจับติ้งมาหรือไปไอ้ตะการโดยฉะนั้นมีแต่รำลักคนตะดอสำนักประกรูปไปได้ขยำสายมนต์วิเชียการการนาส้มไอ้ปัวเวียนนี่สลบโดยสุดใดมาปรารถนาไปเตยมุนักกงขยำสลบไปปรามมนต์วิเชียการเวียสลบไม่พอไม่เงือมาจะโอลมกไอ้เด้อไหมโอ้วนเดิมหมาวบติดสลับไอ้ตาเนี่ยเนี่ยคำล้ออู้สลับแม่นไอ้เมื่อโอ้ยเจ้ามนุษย์ยังใส่หมอกกระชังยังตะเตียนยอมใส่มาพินามาพินังมาพินอมานังไอ้มาพินาบ้านมาออกหลอกขนมพุ่มสักระบายเจ้าอี๋ยังมาตามรอปะได้ใส่เกไอ้ยัดปะได้ยังจองมันปะได้ตรอตึนในตะบงขมมนี่นูไอ้ปะได้របស់យើងนี่เด้ปะได้របស់ខ្ញុំទេថាយ៉ាងម៉េចปะได้របស់ខ្ញុំទេគេនេះปะได้របស់អីប៉ិតមែនហើយអ៊ីស្អាតម្លឹងម្លឹងសំគ្នាជាមួយយើងស្អាតដូចគ្នាស្អាតស្អីអ្នកមើលតាគៀកយើងសំគ្នាអាយមនុស្សក្រៃស្រុកឯងមកពីណាអ៊ីมานี่พลิบไอ้ญาติที่มนุษย์ក្រៃស្រុកអំឡុកក្នុងភូមិមកអស់ក្នុងយ៉ាងម៉េចយើងស្រឡាញ់គេនៅទីណាសូមអញ្ជើញថយចេញអាយាឆ្លាតតាយូឥឡូវមកចេញចាំចាំម៉េចនាងឯងព្រមចេញពីគេឬមួយក៏អត់យើងមិនចេញទេចេញដាច់ខាតនាងឯងព្រមចេញឬមួយក៏អត់យើងមិនចេញទេលោកតាឯងស្អីបានផ្សំគុំយើងហើយបាទមិនចេញស៊ីចេកផ្លែចេកមួយយើងមិនហូបទេហូបភ្លាមយើងមិនហូបហូបមិនហូបបាទមិនហូបយើងកាច់កងងាត់ស៊ីនឹងឯងឥឡូវសម្លាប់ខ្ញុំអ
hộp hộp với bạn nơi mùi kia hộp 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 với bạn nơi chùi mùi kia cháy năng tích chọp tớ cháy năng ơi ạ chư cơ bia chừng ai nhớt chừng ai nhớt cháy năng bán tớ ạ nó đi bông mòn cháy bông mòn năng ơi về hộp tớ với chừng anh hộp ạ chừng ai nhớt chừng anh chừng anh hộp ơi bán anh chọt rớt chọt tớ chọt lùi chọt lùi chọt lùi nó về ạ chư cơ bia hay giấy hộp ơi mẹ râm mấy đá ôi sổ môi khám đó lâu ơi thấy dập nà người dây chừng anh ấy anh hả ừ sao bài chật đó cơ vì xin chênh ông một lát sao bài chật bất đầy xong lại chật ông chặt vào đám trìa bà bàn trìa bông đã chết cho lớn mà lẹ tặng tình nắng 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 tình nắng ô mẹ ơi ô bà cài mẹ tình nắng tình nắng tời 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 giờ nó chẳng những ai tùm lẹ chứ luôn tay mà nó trời quá bất đầy xong lại ôi bất đầy xong lại chăm ơn à tớ đâu xong mẹ bà cửa rồi bỏ ơn ạ ôi con chui prai cả là ôn ôi sát đôi chị Việt sân chăm nhớ chú khen nạp bông nà ôn lại sân hê lia sân hai bà bốn trong tay nào mà coi nà đăng chắc không là bỏ ai diêm à diêm ấy đôi chẳng nguy đây thơ mà phèn là ư tạm thổ bà bốn trong mà coi đây nè bà thai ở khơi tê về nhai đăng nằm về mong bà lên lăng rồi lên lăng anh nà lên điên chất ơi ô chọn co cụt bạch ta bong này tin nơ ôn nắc bong nơ mùi sậy ôn nắc bong nà nà mà chất mùi sậy nà ơi ê bà đây xâm lăng chất ơn ô anh đòi co tháp ơn mùi mẹ ơ hả đề tháp ơn mẹ nè niên đi cái dòng tích lòng chất cụt đấy à đây anh à đây vợ ơi à đây mà nè ta hào lục ta mà sân mà bia lại là mà bia lại là con ôn con gì mà con trong mấy tay chân ôn ê phụ mạ phụ đây nè ôn phụ đây ôn ngày mắn lên cái sư chẳng ta lục ta chui phá lục ta สัมมาสัมพุทโธบังสัมลาเอ้ยก่อนไอ้ที่นะจังบานตาเนิ่มมันบ่ได้มันลุกบ่มันละหอยจะซาเจ้านั่นบังสัมลาอะแล้วเจ้าเจ้าจะตัวกรรมปีนั้นอ่อหอยยี่นะบ้านชุบชุมคนนี้สกัดดมรวมมันนี่ปะไตเนี่ยในเรื่องยักษ์ขนาดนี้เนี่ยเอายี่เนี่ยปปุ่นเจ้าไอ้นั้นก่อนจะรักแล้วจะมือตาจะมือตาหาวยะกันในหม้อไอ้เบ็ดดอกเวงช่วยประพันธ์สมเชียร์สนุกตาหยะกันในหนึ่งหม้อดอกใสจาวใสไอ้บาดโน่จะใครบัดนาวโอ้ลูกตาอีอามวยในซอแน่ใสยะกันในยืมสมปรับเองท่า
ឈប់ប្រើណែតើលឿននាងខាងនេះទៅឈប់ធ្វើបាបឲ្យនាងវិកលចរិតតទៅទៀតនាងត្រូវដោះមន្តាសាឲ្យរួចផុតខ្ញុំមិនធ្វើនេះអាត្មាណែប្រាប់ឲ្យតិចថាអាត្មាមិនយោគយល់ដល់នាងណាមកខ្ញុំដល់មកវិជាកាយនាងនឹងជាវិញឲ្យខាងមកយកខ្ញុំធ្វើប្រពន្ធអើមិនបានទេមិនបានទេយកទៅយកយកដូចគ្នាទៅចាំបើមាត់មួយមកអើកុំនិយាយច្រើនអាត្មាមិនសម្លាប់ឯងទេឲ្យតែដោះទៅកណាសុំបើកមាត់យកកណៃអត់ទេប្រយ័ត្នកាត់បំមុខដូចឯងកុំមកបន្ទោសអាត្មាអើយអើឡើយនាងដោះកម្មពៀព្រាមដល់ចង់រួចជីវិតសុំមិនបានដល់ហេអត់ហោសម្លឹកកូនឯងបាត់ស្អីគេផ្លេចបាត់ហើយមិនឲ្យធ្វើស្អីឲ្យដោះអូដល់មកជាការអើសុំឲ្យខ្លាចទៅជាមនុស្សធម្មតាវិញតែវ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 ខត់អូនលោកតាអូនឯងមើលសម្លៀកបំពាក់អូនអើថ្វាយកំខ្ញុំស្អីគេមិនណាស្រីយកកណៃអើឲ្យយកកណៃហើយអីអើយពីរំងាប់តែការមិនចង់ពីតាណាយើងសម្លាប់គ្នាទៅវិញទៅមកទៅវានាំឲ្យថាពីវាចេះតែចងគំនុំគ្រាតតថ្ងៃមុខគ្មានថ្ងៃបញ្ចប់ទេបើចឹងយើងត្រូវអធិស្ឋានអនុគ្រោះរឿងណាដែលធំយើងមកឲ្យវាតូចរឿងណាដែលតូចវាឲ្យជ្រះឆ្លាស់ណាកុយណាហើយឥឡូវនេះសម្លាប់យកមួយក៏វាគ្មានចំណេញដែរទុកឲ្យវិញទៅគ្រាន់ការពីបញ្ហាកុំស៊ីសัตว์ព្រៃណាតែដាក់ចងអីទៅស៊ីបានសัตว์ព្រៃប្រយ័ត្នអភិរក្សចាប់មកប្តឹងតាដោះស្រីអញប្តឹងទេវើយអើណាកុយលើកលែងគ្នាទៅអើប៉ុណ្ណាកំរងឬកបៃគ្រិសសំចប់តែប៉ុណ្ណេះរក